ាទនេះគឺជារូបមន្តដែលយើងបាញ់ខែត្រួយចន្ទីបាទនឹងបំផំត្រួយចន្ទីបាទនៅក្នុងដំណាក់កាលនេះគឺយើងប្រើប្រាស់រ៉ូប៊ី18បាទរ៉ូប៊ី18គឺជាថ្នាំមួយជំនាញក្នុងការបំផំតងត្រួយឲ្យបានល្អស្លឹកក្រាស់បាទហើយចេញផ្លែចេញផ្កាមកគឺកាន់ល្អតែម្ដងបាទហើយសម្រាប់ជំនាញក្នុងការកម្ចាត់ពពួកត្រឹងមួយតែបាទពពួកសត្វល្អិតផ្សេងផ្សេងបាទក្លូឌីជំនាញក្នុងការកម្ចាត់ទាំងដង្កូវទាំងសត្វល្អិតបាទទាំងចៃសហើយក្លូឌីយើងបាញ់វាបាទពុលទាំងក្លិនទៀតបាទក្លិនបដិញសត្វល្អិតបាទយើងបាញ់វាទី2នៅខាងសង្កែឃុំកោះស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទជាចន្ទីបាទក្រោយពេលយើងបាញ់បានរយៈពេល8ថ្ងៃបាទចន្ទីអាយុ7ឆ្នាំហើយបាទបាទនេះគឺជាចំការបងធីបាទគាត់កំពុងថាបាញ់ឆ្នាំបាទនៅតំបន់នេះគឺចិត្តទីផ្សារខាងបែកលូងបាទ